យើងខ្ញុំសូមជម្រាបទូលថ្វាយចំពោះសម្ដេចត្រង់អាយឥដំអ្នកអង្ញាលោកជំទាវលោកស្រីប្រិមិត្តទាំងអស់ជាទីមេត្រីបទចម្រៀងព្រះធម៌នេះបានបង្កើតឡើងដែលជាស្នាដៃនិពន្ធទំនុកច្រៀងឧបត្ថម្ភថវិកានិងចែកជូនជាធម្មទានដោយលោកជំទាវប៊ូម៉ូលីណានិពន្ធលំនាំបទភ្លេងដោយអ្នកនាងតាំងស្រីពេជ្រសំរួលតន្ត្រីដោយលោកអៃស៊ីដេច្រៀងដោយលោកថនចាន់ថនយើងខ្ញុំទាំងអស់គ្នាក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយផងដែរដូច្នេះសូមអញ្ជើញលោកអ្នករីករាយសំដាប់ដូចតទៅសូមអរគុណនេះហើយគឺជាក្តីទុកទោះជួបក្តីសុខក៏មិនប៉ុនបានជាអង្គរូបពេកមិនអាចខាត់បានថិតគ្រប់ទីឋានជាគូនឹងគ្នាឬមួយរូបគេទុកអត់សบายទេគ្រប់ពេលវេលាទាំងនាងសុទ្ធតែជាកាមវេរាជាតគ្នាពុំមានអួលអាងជាអង្គិចមិនរួចឡើយដើម្បីចាងផុតពីកាមលោកីញាតិមិត្តប្រុសស្រីកុំសោះខន្តើយសាងបុណ្យរឿយរឿយអ្នកកុំប្រងើយនេះហើយជួនដល់ត្រើយស្ងប
รุ่นได้แจ้งกิจมันรุ่นลายดามใบจางพอดปีกามโลกเกยเหยียดมึดเพราะใส่กมสอก้อนตาย